តួបជាងទឹកម្នាក់ក្រោយបានស្នើជាសាធារណៈទៅកាន់សម្តេចដីជោនាយករដ្ឋមន្ត្រីឲ្យជួយអន្តរាគមន៍ករណីមីបិញ្ជាការមូលដ្ឋានទួបរៀមរំលោភយកដីរបស់ខ្លួនពេលនេះបានចេញវីដេអូបំភ្លឺតាមបណ្ដាញសង្គមដែលបញ្ជាក់ថាជាការភ័ន្តច្រឡំហើយវិវាទនេះត្រូវបានដោះស្រាយចប់ហើយដែរវិវាទនេះត្រូវបានដោះស្រាយចប់ក្រោយលោកឧត្តមនាវីឯកផ្កាយ3គ្រួចគឹមធុន អ្នកលិខាភិការងនៃគណៈកម្មការជាតិសន្តិសុខលំហសមុទ្របានជួបសម្រ ap សម្រួលគ្នាជាមួយឧត្តមនាវីឯកអុកសៃហាដើម្បីជាការមូលដ្ឋានទ왑រៀមដែលបានបញ្ជាឲ្យកម្លាំងរបស់ខ្លួនមកវិយគំតិចរបងហុំពាត់ដីរបស់លោកគ្រួចគឹមធុនចំនួន900ម៉ែត្រការ៉េទំតំណឹងនេះคลิปវីដេអូចាស់ក៏ត្រូវបានលុបចោលចំនួនមកវិញដោយคลิបវីដេអូថ្មីវិញដោយលោកផ្កៃ3គ្រួចគឹមធុនបំភ្លឺឡើងវិញដូចនេះថាញាតមិត្តក្នុងបណ្ដាញសង្គមជាទីគោរពស្រឡាញ់ and คลิปវីដេអូដែលខ្ញុំបានបង្ហោះចូលទៅក្នុង page របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសរាជានិយកម្មកម្ពុជានៅថ្ងៃទី18ខែមីនាឆ្នាំ2023វេលាម៉ោង5:30នាទីរស្សីខ្ញុំបានរកឃើញការពិតថាគឺជាការភ័ន្តច្រឡំរវាងរូបខ្ញុំបាទឧត្តមនាវីឯកគ្រួចគឹមធុននិងឧត្តមនាវីឯកអុកសៃហា ទោះពីបានជួបគ្នាយើងទាំងពីរអ្នកបានពិភាក្សាស្រស់ស្រួលគ្នានិងបានបញ្ចប់បញ្ហាទាំងឡាយជាស្ថានភាព ការបំភ្លឺនេះពលរដ្ឋមួយចំនួនបានចាត់ទុកថាពាក្យផន់ច្រឡំរបស់លោកគ្រូចគឹមធុនថាគ្រាន់តែជាភាសាការទូតប៉ុណ្ណោះពលរដ្ឋលើកឡើងថាវាជារបងខ្ទេចអុសម្ចាស់ស្រ ãi តើបານមកវិញបើសិនជារៀបវិញមិនមែនបានដីមកវិញទេគឺបានដីការទូឡាការចាប់ខ្លួនពាក់ព័ន្ធបញ្ហាដីធ្លីផងដែរឧត្តមនីយវិឯកអុកសៃហាក៏រងការចោទផងដែរថាបានរំលោភបំពានយកដីស្របច្បាប់របស់គេដោយប្រើកូនចៅវាគំតិចបងគោរបងដី បក껃តិចតិអស់គ្មានសល់ចំនួនជាង4ហិកតាស្ថិតនៅភូមិអងសង្កាត់រៀមស្រុកព្រៃនប់ខេត្តព្រះសីហនុកាលពីពេលកន្លងទៅ